សូមលំអរកាយគោរពជំរាបសួរអ្នកទាំងអស់គ្នាបាទជាទីគោរពស្រឡាញ់រាប់អានហើយសម្រាប់ថ្ងៃទី12ខែកុម្ភៈឆ្នាំ2026នេះបាទសម្រាប់តម្រុយឆ្នោតយួនបាទសម្រាប់ឆ្នោតខ្លួនថ្មីនិងយួនចាស់បាទខ្ញុំបាទក៏មាននៅតម្រុយលេខដើម្បីពំនាំយកមកធ្វើការចែកជូនទៅកាន់លោកយិលតាបងប្អូនដែលនិយមគ្រប់គ្រងចំណែកខ្ញុំបាទជារាល់ថ្ងៃដើម្បីយកទៅធ្វើការផ្សងសំណាងក៏ប៉ុន្តែមុននឹងយើងចូលទៅកាន់តម្រុយសម្រាប់បងប្អូនថ្មីថ្មីឬក៏បងប្អូនចាស់ចាស់ដែលមិនទាន់បានចុច follow page ក៏សូមជួយចុច follow page ម្នាក់មួយផងបាទដើម្បីទទួលបាននូវលាភសំណាងហើយនឹងទទួលបាននៅលុយកាក់ហូរចូលសម្រាប់ថ្ងៃទី12នេះចឹងបងប្អូនពុកម៉ែមីយើងចូលទៅកាន់តម្រុយដែលខ្ញុំបាទបានរៀបចំតែម្ដងសម្រាប់ឆ្នោតយួនថ្មីម៉ោង1កន្លះថ្ងៃទី12ខែ2ឆ្នាំ2026សម្រាប់លីអូខ្ទង់គឺបងប្អូនសូមធ្វើការអូខ្ទង់5និងអូខ្ទង់7បាទហើយសម្រាប់លេខបុកប៉ុស្វិញគឺអ្នកទាំងអស់គ្នាសូមធ្វើការបុក52 53ហើយនិង71បាទលេខ ABCD បាទចំពោះលោកយល់តាបងប្អូនដែលចង់ត្រូវឆ្នោតឬក៏បងប្អូនចាក់ដែលត្រូវរៀនជាមួយគ្រូផ្សេងអត់សមប្រកបអីបងប្អូនអាចធ្វើការលេងជាមួយខ្ញុំបាទបានបាទដែលគុណសិស្សរបស់យើងគឺយើងជួសចំរាល់ថ្ងៃតែម្ដងសម្រាប់ម៉ោង4កន្លះនេះហើយសម្រាប់បងប្អូនដែលចង់បានគឺបងប្អូនគ្រាន់តែធ្វើការ chat ចូលប្រអប់សារឬក៏ chat ចូល page គឺខ្ញុំបាននឹងចែកជូនទៅកាន់បងប្អូននៅតម្រុយលេខតូច2គ្រាប់លេង4ប៉ុស្តិ៍សេវា50000រៀលបាទហើយឆ្នោតចេញចំ100%ទៅយកសេវាបើចេញត្រឡប់ឬក៏ចេញស៊ីមួយគ្រាប់គឺមិនយកសេវាពីបងប្អូនទេបាទតើតែចេញចំ100%ហើយចំពោះសេវាហ្នឹងគឺចេញចំហើយបានយកសេវាតាមក្រោយបាទគឺអត់តម្រូវឲ្យបងប្អូនធ្វើការបង់លុយបង្កាក់មុនទេសម្រាប់ឆ្នោតយួនចាស់ម៉ោង6កន្លះវិញចំពោះលេខអូខ្ទង់គឺយើងអូខ្ទង់20និងខ្ទង់40បាទចំពោះលេខបុកប៉ុស្តិ៍គឺបងប្អូនសូមធ្វើការបូក48 47 23លេខ A B C D បាទអញ្ចឹងសម្រាប់ថ្ងៃនេះគឺខ្ញុំសូមអរគុណបងប្អូនចំពោះការចំណាយពេលវេលាតាមដានក៏សូមជូនពរបងប្អូនទាំងអស់គ្នាទទួលបាននូវលាភសំណាងលុយកាក់ហូរចូលគ្រប់គ្រប់គ្នាបាទសម្រាប់ថ្ងៃទី12អរគុណជូនពរសំណាងល្អ។